ជីវិតមានអ្នកខ្លះគេគិតថាខ្ញុំនេះកាច់ឆ្នាំមន់ហើយមានអ្នកខ្លះមានកតាបក៏ចង់មកស៊ីកមុំមានអ្នកខ្លះអាចតែចាស់ចាប់វិញក្មេងបខំហើយមានអ្នកខ្លះគិតដេកផ្ដាស់ឡើងខាប់សង្គមមកដុំហើយមើលអ្នកខ្លះមិនដឹងថាខ្លួនឯងជានរណាមើលអ្នកខ្លះដើរអេបអបហើយអើហើយអើតាមគេហើយមានអ្នកខ្លះកើតមកសម្រាប់តែគេជេរហើយមានអ្នកខ្លះគាត់ចេះដែរតែចេះខាចងាយគេហើយតែខ្ញុំដឹងរឿងអីមិនដឹងរឿងចឹងយើងដឹងគ្រប់គ្នាទេប៉ុន្តែអ្នកខ្លះបាក់ទឹកមួយកែវដើរហួតថាមួយតលេអ្នកឃ្លានអ្នកចង់អ្នកបោកអ្នកបងនោះសុទ្ធតែរឿងគេតែអត់មានលោកទីកែវពីចាស់នោះវាមិនយើងនេះទេអ្នកដេកមិនលក់ទិញលៀសមកភ្លក់លៀសមានពួកឲ្យភ្លក់យ៉ាងម៉េចបើសិនខ្ញុំកាន់ជើងជាប់អ្នកកុំចង់រត់គេចឲ្យសត្វក្រពើមកហួចដូចមនុស្សនោះវាមិនអើសង្គ្រាមនិយាយរឿងមានបានលោកមហាសម្បត្តិនិយាយពីជីវិតរឿងព្រំលិខិតនិយាយពីកម្មសិទ្ធិលោកបកចម្រៀងជាសាសនាចូលសាលាឆាន់មានបាយដាំឆាន់មកប្រមាណមើលកលោធៀបកិច្ចតនាបានយូរក្រោយមិនខាតគង់ក៏ស្លាប់ទេ1 2 3 4និង5អ្នកចាំរាប់6ដាក់ម្សៅលាយទឹកចាក់ជីជាចហួយអ្នកចូលសាលាតារៀនមិនចេះអើតែគេជួយអ្នកឆ្លាតគេចេះគេស៊ីឆ្អែតដេកកលុំភួយអ្នកដែលសាបតែត្រឹមត្រូវថ្ងៃខ្លះមិនបានត្រីអ្នករកស៊ីជាមួយចិនជីឡានទាំងអល់ដីអ្នកស៊ីឈ្នួតគេអង្គុយគិតថាខ្លួនថ្ងៃណានឹងមានអ្នកជាប់លុយគេសប្បាយចិត្តព្រោះអ្នកទៀតទៀតមិនបានវាមិនអាចទេរឿងនឹងវាមិនអាចឡើយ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 វាមិនអាចទេเรื่องนั้นเวียมันอาจเลยเวียมันอาจเตะเรื่องนั้นเวีย
យ៉ាងស្ដាប់ច្រឡំណាវាមិនអានឹងចោល